អតីតស្វាមីអ្នកនាងពេជ្រសូលីកាប្រកាសរកស្នេហ៍ថ្មីឯអតីតភរិយាបានត្រឹមហៅខ្លួនឯងជាមេម៉ាយតារាចម្រៀងពេជ្រសូលីកាដែលធ្លាប់តែល្បីជីវិតគ្រួសារមានសុភមង្គលនិងសំណាងបានស្វាមីជាអ្នកចំនួនវ័យក្មេងចេះស្រឡាញ់ភរិយានេះបែរជាប្រកាសចែកផ្លូវគ្នាបន្ទាប់ពីសម្រេចចិត្តជាប់ពាក្យបានពីឆ្នាំ គ្រួសារដល់តូចមានសុភមង្គលរបស់នាងដល់ផ្លូវបញ្ចប់បន្សល់ទុកកូនប្រុសគួរឲ្យស្រឡាញ់ម្នាក់ដោយព្រមហៅខ្លួនថាជាអ្នកមេម៉ាយចាស់ស្ដែងតាំងពីបែកធ្លាយប្រណងចែកផ្លូវគ្នាជាលើកដំបូងហើយដែលប្រេនប្រេនក្លេកមើលតារាចម្រៀងស្រីរូបនេះហ៊ានបរិយាយខ្លួនឯងថាជាស្រីមេម៉ាយលើបណ្ដាញសង្គមដែលធ្វើឲ្យគេឯងគិតថាពេលនេះ រូបនាងអាចធ្វើចិត្តទទួលយកការពិតដោយរូបនាងប្រាប់ឲ្យដឹងថាធ្វើទៅកុំតែបោកបោកចិត្តអ្នកមេម៉ាយទៅបានហើយទៅទៅងាយទៅមើលអតីតភិញបែរជាបែកពីប្រពន្ធមិនទាន់បានប៉ុន្មានផងស្រាប់តែពេលនេះ មហាជននាំគ្នាផ្អើលថារូបលោកប្រកាសរកស្នេហ៍ថ្មីបាត់ទៅហើយដោយថ្មីនេះរូបលោកបង្ហោះរូបភាពនៅមាត់សមុទ្ររួចសរសេរថា Find a love deeper than the ocean មានន័យថាស្វែងរកគូស្នេហាមួយដែលមានជម្រៅជ្រៅជាងទឹកសមុទ្រ បាទឥឡូវនេះបាទអតីតបាទជាបាទគូស្នេហ៍របស់បាទពេជ្រសូលីកាបន្ទាប់ពីបានបែកបាក់គ្នាបាទគាត់បានប្រកាសរកបាទគូស្នេហ៍ថ្មីទៅហើយបាទព័ត៌មានមានតែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា